រុស្ស៊ីនិងកូរ៉េខាងជើងប្រកាសគាំទ្រគោលការណ៍ចិនតែមួយហើយថ្កោលទោសទស្សនកិច្ចផេឡូស៊ីទៅតៃវ៉ាន់រុស្ស៊ីបានបង្ហាញនឹងការគ្រប់គ្រងដល់សម្ព័ន្ធមិត្តចិនជួយដំណើរទស្សនកិច្ចទៅកាន់កោះតៃវ៉ាន់ដោយប្រធានសភាដំណាងអាមេរិកលោកស្រីណាន់ស៊ីផេឡូស៊ីដោយព្រមមានទីក្រុងវ៉ាស៊ីនតោនថាដំណើរបង្កកើតបែបនេះនឹងធ្វើឲ្យអាមេរិកប្រឈមមុខនឹងការប៉ះទង្គិចជាមួយនឹងទីក្រុងបេកាំង ជាមួយគ្នានេះกระทรวงការបរទេសកូរ៉េខាងជើងក៏បានរីករាយដល់ទីក្រុងព្យុងយ៉ាងហៅថាការជ្រៀតជ្រែកដោយមិនប្រុងប្រយ័ត្នរបស់สหរដ្ឋអាមេរិកនៅក្នុងកិច្ចការផ្ទៃក្នុងរបស់ប្រទេសជិនជំវិញដំណើរទស្សនកិច្ចរបស់លោកស្រីផេឡូស៊ីណែនាំពីវិមានក្រែមឡាំងលោកឌីមិត្រីបេសកូវបានប្រាប់អ្នកយកព័ត៌មានថាដំណើរទស្សនកិច្ចរបស់មន្ត្រីជាន់ខ្ពស់អាមេរិករូបនេះទៅកាន់កោះតៃវ៉ាន់គឺជាការបង្កហេតុសត្វសាស្ត្រ តំណឹងនេះលោកស្រី Maria Zakharova អ្នកនាំពាក្យក្រសួងការបរទេសរុស្ស៊ីបានលើកឡើងថាដំណើរទស្សនកិច្ចនេះគឺជាការប៉ុនប៉ងបង្កហេតុដោយទីក្រុងវ៉ាស៊ីនតោនដើម្បីដាក់សម្ពាធទៅលើប្រទេសចិនដែលរុស្ស៊ីបានបង្កើតនូវភាពជាដៃគូដ៏រឹងមាំនៅក្នុងប៉ុន្មានឆ្នាំថ្មីៗនេះលោកស្រីបានបញ្បន្ថែមទៀតថាសហរដ្ឋអាមេរិកគឺជាប្រទេសបង្កហេតុហើយរុស្ស៊ីពិតជាទទួលស្គាល់ចំពោះគោលការណ៍ចិនតែមួយនិងប្រឆាំងនឹងអឯករាជ្យភាពរបស់ទីក្រុងតៃប៉ិគ្រប់រូបភាព និមុចចាបអារម្មណ៍មួយរបស់ចិនមួយទៀតគឺប្រទេសកូរ៉េខាងជើងដោយនលលពាកក្រសួងការបរទេសកូរ៉េខាងជើងបានលើកឡើងថាទីក្រុងព្យុងយ៉ាងតកល់តោយ៉ាងខ្លាំងចំពោះការជ្រៀតជ្រែករបស់កម្លាំងខាងក្រៅណាមួយនៅក្នុងបញ្ហាតៃវ៉ាន់នឹងគំរូតយ៉ាងពេញទំហឹងចំពោះប្រទេសចិនដែលជាសម្ព័ន្ធមិត្តដ៏សំខាន់និងជាដៃគូសេដ្ឋកិច្ចមិនអាចខ្វះបានរបស់ខ្លួន មន្ត្រីមុនស្គាល់អតៈសញ្ញាណរូបនេះត្រូវបានដកស្រង់សម្ដីដោយសារព័ត៌មានរដ្ឋ KCNA ថាវាជាចិត្តត្រឹមត្រូវរបស់អធិបតីមួយដើម្បីຈັດវិធីនានាកាប្រឆាំងនឹងចលនារបស់កងកម្លាំងខាងក្រៅដែលជ្រៀតជ្រែកចូលកិច្ចការផ្ទៃក្នុងរបស់ខ្លួននិងបំផ្លាញបូរណភាពទឹកដីរបស់ខ្លួនគូបញ្ជាក់ថាលោកស្រី Pelosi បានទៅដល់កោះតៃវ៉ាន់កាលពីល្ងាចថ្ងៃអង្គារទី2នៃខែសីហានេះក្នុងដំណើមួយដែលលោកស្រីបានអះអាងថាជាការបង្ហាញពីការប្តេជ្ញាចិត្តរបស់អាមេរិកដែលមិនផ្លាស់ប្ដូរចំពោះកោះតៃវ៉ាន់ ប៉ុន្តែប្រទេសចិនបានថ្កោលទោសចំពោះដំណើរទស្សនកិច្ចកម្រិតខ្ពស់របស់សាររដ្ឋអាមេរិកក្នុងរយៈពេល25ឆ្នាំថាជាការគំរាមកំហែងដល់សន្តិភាពនិងស្ថិរភាពនៅច្រកស្មត់តៃវ៉ាន់ប្រទេសចិនចាត់ទុកដំណើរទស្សនកិច្ចរបស់ ಮಂತ್ರಿ ជាន់ខ្ពស់អាមេរិកទៅកាន់កោះតៃវ៉ាន់ថាជាការបញ្ជូននៅសញ្ញាលើកទឹកចិត្តទៅកាន់ជំរុំគ្រប់គ្រងអេក្រិចនៅក្នុងកោះនោះ មិនទាន់ទៅទីក្រុងវ៉ាស៊ីនតោនมันមានទំនាក់ទំនងការទូតជាផ្លូវការជាមួយនឹងតៃវ៉ាន់ទេប៉ុន្តែត្រូវបានចងក្រងដោយច្បាប់របស់សរណរអាមេរិកដើម្បីផ្ដាល់នូវមតិបាយការណ៍ពីកិច្ចនេះ សូមរំលឹកថាមេដឹកនាំចិនស៊ីជីនពីងបានប្រមានប្រធានាធិបតីអាមេរិកលោកជូបៃដិនកុំឲ្យលែងសាច់លើបញ្ហាកោះតៃវ៉ាន់នៅក្នុងការហៅទូរសាពកាលពីសប្តាហ៍មុននោះប្រតិជនបានចាត់ទុកកោះតៃវ៉ាន់ជាផ្នែកមួយនៃទឹកដីរបស់ខ្លួនហើយនឹងប្រើកម្លាំងយោធាដើម្បីនាំយកកោះនេះមកនៅក្រោមការគ្រប់គ្រងរបស់ខ្លួនវិញប្រសិនបើចាំបាច់ខណៈសាររដ្ឋអាមេរិកបានប្រមានចិនមិនឲ្យប្រើដំណើរទស្សនកិច្ចនេះជាលេសសម្រាប់សមត្ថភាពយោធាប្រឆាំងតៃវ៉ាន់